ហ្វិនហ្វិនជាច្រើនស្រក់ទឹកភ្នែកខណៈមើលរឿងកូនប្រសាស្រីខណៈទូឯកស្រីក្នុងរឿងនេះកំពុងប្រើជីវិតយ៉ាងមានក្តីសុខនៅក្រៅប្រទេសជីវិតក្នុងសាច់រឿងនិងជីវិតពិតប្រាកដខាងក្រៅសាច់រឿងគឺខុសគ្នា160ដឺក្រេតែម្ដងក្រោយពីរឿងកូនប្រសាស្រីបានបញ្ចប់ទៅអរិយាពេលជាងមួយទសវត្សរ៍ទៅហើយហើយបច្ចុប្បន្នទូឯកស្រីសុភាកំពុងប្រើជីវិតរស់នៅយ៉ាងមានសុភមង្គលជាមួយនឹងគ្រួសារនៅឯក្រៅប្រទេសជាការពិតណាស់មហាជនដែលនិយមតាមដានទស្សនាខ្សែភាពយន្តរឿងភាគខ្មែរដែលមានការនិពន្ធនិងដឹកនាំសម្ដែងដោយលោកស្រីប៉ាន់ភូមិបុប្ផាច្បាស់ជានៅចាំនៅឡើយនៅរឿងក្នុងចំណោមរឿងជាច្រើនផ្សេងទៀតនោះគឺរឿងកូនប្រសាស្រីដែលជារឿងកំសត់ធ្វើឲ្យអ្នកទស្សនាមិនតិចនោះទេស្រក់ទឹកភ្នែកទៅតាមសាច់រឿងនិងមានការខឹងសម្បាទៅលើម្ដាយក្មេកនិងបងថ្លៃជាដើមទូយ៉ាងចំពោះរឿងកូនប្រសាស្រីនេះដែរទូឯកសំខាន់ដែលឆ្លោះបញ្ចាំងពីចំណងជើងនោះគឺមានការសម្ដែងដោយអ្នកនាងនីម៉ូលីកាមានឈ្មោះថាសោភាចំពោះសាច់រឿងកូនប្រសាស្រីនេះដែរគឺមានការបង្ហាញពីការតស៊ូរបស់តួអង្គស្រីម្នាក់ឈ្មោះសោភាក្នុងរឿងគ្រប់បែបយ៉ាងដោយនាងអាចក្រោកឈរគ្រប់ពេលដែលនាងជួបបញ្ហាហើយរឿងនេះគឺឆ្លោះបញ្ចាំងពីទស្សនវិជ្ជាសង្គមមួយផ្នែកក្នុងសង្គមពីជីវិតគ្រួសារដែលត្រូវរងសម្ពាធពីម្ដាយក្មេកយ៉ាងណាមិញខ្សែភាពយន្តរឿងខ្មែរកូនប្រសាស្រីដែលជាស្នាដៃនិពន្ធនិងគ្រប់គ្រងផលិតដោយអ្នកស្រីពាន់ភួងបុប្ផាដែលល្បីក៏ក្រើកតាមរយៈកញ្ចក់ទូរទស្សន៍កាលពីជាងមួយទសវត្សរ៍កន្លងទៅថ្មីៗនេះកំពុងទាក់ទាញប្រជាប្រិយភាពអ្នកទស្សនាឲ្យតាមដានយ៉ាងជក់ចិត្តនិងផ្ទុះការគាំទ្រជាថ្មីម្ដងទៀតបន្ទាប់ពីមានការចែកចាយយ៉ាងផុសផុលនៅលើបណ្ដាញសង្គម Facebook និង Channel YouTubeទន្ទឹមនឹងការតាមដានយ៉ាងសន្ធឹកនេះមហាជនអ្នកគាំទ្រនិយមចូលចិត្តតាមដានខ្សែភាពយន្តភាគនេះកំពុងចាប់អារម្មណ៍និងចង់ដឹងពីជីវិតនិងជីវិតតួអង្គសម្ដែងនីមួយៗក្នុងសាច់រឿងនេះផងដែរហើយមកដល់ពេលបច្ចុប្បន្ននេះកំពុងរស់នៅក្នុងស្ថានភាពឯកជនតាមមកដល់បច្ចុប្បន្ននេះកំពុងរស់នៅឯណាក្នុងស្ថានភាពឯកជនបែបណានិងប្រែប្រួលយ៉ាងណាខ្លះដែរជាមួយគ្នានេះដែរបើងាកមកចាប់អារម្មណ៍ពីខ្សែជីវិតពិតនៅខាងក្រៅសាច់រឿងរបស់តួឯកស្រីរឿងកូនប្រសាស្រីនេះវិញបន្ទាប់ពីរឿងនេះបានរំលងផុតទៅអរិយៈពេលជាង10ឆ្នាំពលគឺមួយទសវត្សរ៍ទៅហើយនោះតួឯកស្រីឈ្មោះសុភាដែលសម្ដែងដោយអ្នកនាងម៉ូលីកាគឺខុសប្លែកក្នុងសាច់រឿង160ដឺក្រេតែម្ដងព្រោះបច្ចុប្បន្នអ្នកនាងកំពុងរស់នៅឯក្រៅប្រទេសនិងចាយជីវិតយ៉ាងមានក្តីសុខនិងពោពេញដោយសុភមង្គលជាមួយនឹងស្វាមីនិងគ្រួសារគូបញ្ជាក់ផងដែរថាបច្ចុប្បន្នអ្នកនាងនីម៉ូលីកាកំពុងរស់នៅរដ្ឋតិចសាស់សហរដ្ឋអាមេរិកជាមួយនឹងស្វាមីព្រមទាំងកូនប្រុសម្នាក់ស្រីម្នាក់ដែលជាចំណងអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរដោយតារាស្រីរូបនេះសម្រេចចាកចេញពីស្រុកកំណើតកាលពីជាង11ឆ្នាំមុន